ស្ងាត់ស្ងាត់ក្រុមហ៊ុនដឿនសមិទ្ធមានច្បាប់នាំសត្វជ្រូករស់ចេញពីប្រទេសថៃរាប់ម៉ឺនក្បាលចូលមកប្រទេសកម្ពុជាតាមសេចក្តីរាយការណ៍បានឲ្យដឹងថាក្រុមហ៊ុនដឿនសមិទ្ធមានច្បាប់នាំសត្វជ្រូករស់ចេញពីប្រទេសថៃរាប់ម៉ឺនក្បាលចូលមកប្រទេសកម្ពុជាដោយឆ្លងកាត់ខេត្តឧត្តរមានជ័យល្បីថាឆ្ពោះទៅប្រទេសវៀតណាមចូលតាមមាត់ច្រកទ្វារអន្តរជាតិអូស្មាច់ស្ថិតនៅក្នុងភូមិអូស្មាច់សង្កាត់អូស្មាច់ក្រុងសំរោងខេត្តឧត្តរមានជ័យកាលពីថ្ងៃទី19ខែមិថុនាឆ្នាំ2024កន្លងទៅគណៈប្រជាពលរដ្ឋចិញ្ចឹមសត្វជ្រូកនិងម្ចាស់កសិដ្ឋានចិញ្ចឹមសត្វជ្រូកនៅតាមតំបន់នីមួយៗនៃខេត្តឧត្តរមានជ័យនាំគ្នាព្រួយបារម្ភខ្លាចមិននាំទៅវៀតណាមបែរជាមកលក់នៅស្រុកខ្មែរតាមប្រភពដដែលបន្តថាក្រុមហ៊ុនដឿនសមិទ្ធនាំសត្វជ្រូករស់ពីប្រទេសថៃមានឈ្មោះបោះសម្លេងជាខ្លាំងកាលពីប៉ុន្មានឆ្នាំមុនប៉ុន្តែក្រោយមកក៏បាត់ស្រមោលអស់ជាច្រើនឆ្នាំមកហើយដែរតែក្រុមហ៊ុនដឿនសមិទ្ធស្រាប់តែចេញមុខបោះសម្លេងមកសារជាថ្មីម្ដងទៀតនាំសត្វជ្រូករស់ចេញពីប្រទេសថៃយ៉ាងកក្រឹកកក្រែងគឺគេមានច្បាប់ចេញដោយក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទនាំសត្វជ្រូករស់ចេញពីប្រទេសថៃមានចំនួន30,000ក្បាលគឺចំនួន3ច្រកគឺច្រកទ្វារអន្តរជាតិអូស្មាច់ស្ថិតក្នុងខេត្តឧត្តរមានជ័យច្រកទ្វារម៉ាឡៃស្ថិតក្នុងខេត្តបន្ទាយមានជ័យនិងច្រកទ្វារភ្នំដីស្ថិតក្នុងខេត្តបាត់ដំបងតេតិនក្រុមហ៊ុននាំសត្វជ្រូករស់ចូលតាមច្រកទ្វារអន្តរជាតិអូស្មាច់លោកបញ្ញរិទ្ធប្រធានស្នាក់ការប៉ុស្តិ៍ត្រួតពិនិត្យច្រកទ្វារអន្តរជាតិអូស្មាច់នៅព្រឹកថ្ងៃទី20ខែមិថុនាឆ្នាំ2024នេះថាក្រុមហ៊ុនដឿនសមិទ្ធនេះមានច្បាប់ចេញដោយក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទនាំសត្វជ្រូករស់ចេញពីប្រទេសថៃមានចំនួន30,000ក្បាលគឺចំនួន3ច្រកគឺច្រកទ្វារអន្តរជាតិអូស្មាច់ស្ថិតក្នុងខេត្តឧត្តរមានជ័យច្រកទ្វារម៉ាឡៃស្ថិតក្នុងខេត្តបន្ទាយមានជ័យនិងច្រកទ្វារភ្នំដីស្ថិតក្នុងខេត្តបាត់ដំបងលោកបានបញ្ជាក់ថាក្រុមហ៊ុននេះនាំសត្វជ្រូករស់ចេញពីប្រទេសថៃកាលពីថ្ងៃទី19ខែមិថុនាឆ្នាំ2024នាំចូលចំនួន2រថយន្តថៃយកមកទម្លាក់ពីលើរថយន្តថៃរួចស្តុករក្សាទុកនៅចំណុចភូមិផ្អងសង្កាត់កូនគ្រៀលក្រុងសំរោងបន្ទាប់មកត្រូវបានលើកដាក់នៅលើរថយន្តខ្មែរដឹកជញ្ជូនបន្តគ្រាន់តែឆ្លងកាត់ខេត្តឧត្តរមានជ័យពោះទៅប្រទេសវៀតណាមតែប៉ុណ្ណោះចំណែកការត្រួតពិនិត្យនិងចំនួនសត្វជ្រូកសួរទៅខាងជំនាញFafa 007ជាជំរើសវេទិកាកំសាន្តដែលល្អបំផុតសម្រាប់លោកអ្នក Fafa 007ធំជាងគេល្អផ្ដាច់គេ